បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងបាទជួបជួបគ្នាជាថ្មីទៀតហើយជាមួយខ្ញុំបាទសុខហេងបាទថ្ងៃនេះបាននាំយកឡាន Honda CRV ស្រីឆ្នាំ97បាទឡានម្ចាស់ដើមបាទឡានថ្មីស្អាតមែនតើបាទទៅទាំងមកដល់ថ្មីថ្មីក្តៅក្តៅបាទជាមួយនឹងទឹកថ្នាំនៅស៊ីនចូល 90% បាទតែជាមួយនឹងសម្បកយ៉ាងលេងហើយជាស្រេចបាទឡានទីតនីជូនពុកម៉ែបងប្អូនបាទតនីជូនឡានថ្មីឡានស្អាតបាទជាប្រភេទឡានពណ៌ទឹកប្រាក់បាទទៅទាំងកាត់ពីម្ចាស់ដើមប្រើផ្ទាល់តែម្ដងបាទឡាននេះបាទតនីថាមិនទាស់ចិត្តទេបាទសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងបាទដែលកំពុងតែស្វែងរកទិញឡានឬក៏ចង់ដឹងជាមួយនឹងព័ត៌មានឡានល្អល្អបាទជាមួយនឹងឡានដែលលេងតុបតែងហើយជាស្រេចបាទឡាននេះពុកម៉ែបងប្អូនបាទបានមើលវីដេអូនេះហើយតនីថាមិនទាស់ចិត្តទេបាទជាមួយឡានមួយគ្រឿងនេះបាទអញ្ចឹងខ្ញុំនឹងបន្តធ្វើការបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញគ្រប់ក្លុកលីទាំងអស់តែម្ដងបាទមុនដំបូងពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងឡានដែលមានផ្លាកលេខ 2R4092 បាទពុកម៉ែបងប្អូនបាទជាមួយនឹងចង្កៀងបាទនៅភ្លឺថ្លាស៊ីនបាទជាមួយនឹងទឹកថ្នាំនៅភ្លឺរលោងបាទជាមួយនឹងការលេងយ៉ានសបកថ្មីតែម្ដងបាទជាមួយនឹងយ៉ាននេះហើយសបកគឺនៅ 90% តែម្ដងបាទជាមួយនឹងសបកបាទជាមួយនឹងទឹកថ្នាំបាទថ្មីអត់មានទាស់បាទឡានមួយគ្រឿងនេះបាទពុកម៉ែបងប្អូនលោកពូលោកមីងបាទដែលកំពុងស្វែងរកទិញឡានបាទឬក៏ចង់ដឹងជាមួយនឹងព័ត៌មានឡានអល្អបាទជាមួយនឹងឡានដែលមានគុណភាពខ្ពស់ធន់នឹងការប្រើប្រាស់បាទហើយឡាននេះគឺធានាជូនពុកម៉ែបងប្អូនបាទជាឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទពុកម៉ែបងប្អូនបាទឡានថ្មីមែនតើបាទហើយជាមួយនឹងការលេងតុបតែងបាទជាមួយនឹងកាមេរ៉ាក្រោយបាទពុកម៉ែបងប្អូនបាទនេះកាមេរ៉ាក្រោយបាទតែជាមួយលេខកូដកញ្ចក់អីគឺនៅស៊ីនមួយជុំតែម្ដងបាទជាមួយនឹងការតុបតែងកន្ទុយត្រីបាទជាមួយនឹងកង់សកួរបាទហើយជាប់ជាមួយនឹងអសរ Honda CRV ថ្មីស្អាតតែម្ដងបាទសំរុំនឹងការជិះបាទជាឡានដែលពេញនិយមក្នុងការប្រើប្រាស់បាទប្រភេទឡានពណ៌ទឹកប្រាក់នេះតែម្ដងបាទពុកម៉ែបងប្អូនលោកពូលោកមីងបាទតែមានចំណាប់អារម្មណ៍បាទអាចខលសាកសួរបានតាមលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូហើយជាមួយនឹងឡានដែលមានឯកសារគ្រប់បាទពុកម៉ែបងប្អូនបាទធានាថាមិនទាស់ចិត្តទេបាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទធានាថាមិនទាស់ចិត្តម្ដងមកជាមួយនឹងឡាននេះបាទអញ្ចឹងខ្ញុំបន្តបង្ហាញផ្នែកខាងប្លុកម្សិលបាទចែកជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនពូលោកមីងបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីនគឺនៅថ្មីស្អាតមែនតើបាទឡាននេះបាទជាមួយនឹងធ្នឹមអីគឺនៅសិនបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទអត់មានបាត់ទៅណាទេបាទជាមួយនឹងលេខកូដគឺនៅមួយជុំបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទគឺនៅអែមមែនតើបាទឡាននេះនៅអែមមែនតើថ្មីមែនតើបាទជាមួយនឹងលេខតួលេខម៉ាស៊ីនបាទម៉ាស៊ីនសិនប្រអប់លេខសិនបាទពុកម៉ែបងប្អូនបាទម៉ាស៊ីនស្ងាត់ប្រអប់លេខស្ងាត់តែម្ដងបាទពុកម៉ែបងប្អូនលោកពូលោកមីងបាទតែកំពុងតែស្វែងរកទិញឡានបាទឬក៏ចង់ដឹងជាមួយនឹងព័ត៌មានឡានបាទអាចខលសាកសួរភ្លាមភ្លាមបន្ទាន់តែម្ដងបាទជាមួយនឹងឡាននេះបាទពិតជាថ្មីមែនតើតែម្ដងបាទពុកម៉ែបងប្អូនបាទទូពុកម៉ែបងប្អូននៅចិត្តឬក៏ឆ្ងាយបាទសេវាកម្មអាចជូនពុកម៉ែបងប្អូនទៅដល់ផ្ទះតែម្ដងរាល់ពុកម៉ែបងប្អូនរដូវកាលកូវីដលំបាកក្នុងការធ្វើដំណើរបាទជាមួយខ្ញុំបាទសុខហេងបាទធ្វើការមានសេវាបន្ថែមជូនពុកម៉ែបងប្អូនទៅដល់គេអាឋានតែម្ដងបាទពុកម៉ែបងប្អូនបាទជាមួយនឹងប្រភេទឡាន Honda CRV បាទពុកម៉ែបងប្អូនបាទឡាននេះបើនិយាយទៅមិននិយាយថាមិនចង់អួតទេបាទពុកម៉ែបងប្អូនសបីតែកាយគូមកពីរោងចក្រនៅតែម្ដងបាទអត់ទាន់មានបាត់បង់បងតាណាទេបាទស្នាមកាយគូសសិនបាទហើយបើខ្ចៅវិញ7ពណ៌តែម្ដងបាទពុកម៉ែបងប្អូនខ្ចៅ7ពណ៌តែម្ដងបាទងាយជាមួយនឹងម៉ាស៊ីនអត់មានសាមអត់មានហើយបាទឡាននេះអែមមែនតែម្ដងបាទម៉ាស៊ីនត្រជាក់ជើងក្រមហាប់ណែនល្អបាទពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងចៃជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទអញ្ចឹងពុកម៉ែបងប្អូនមកមើលផ្នែកខាងក្នុងទាំងអស់គ្នាបាទជាមួយខ្ញុំបាទតើឡាននេះខ្ញុំធានាពុកម៉ែបងប្អូនថាមិនទាស់ចិត្តទេបាទជាមួយនឹងផ្នែកខាងក្នុងបាទធានាថាអែមតែម្ដងបាទពុកម៉ែបងប្អូនមកមើលផ្នែកខាងជាងទ្វារបាទជាមួយខ្ញុំបាទគឺថ្មីតែម្ដងបាទឡាននេះគឺថ្មីតែម្ដងបាទជាមួយនឹងសាច់ជ័រសំពុជាងទ្វារនេះបាទនៅខ្ចីញ៉ាញ់តែម្ដងបាទជាមួយនឹងក្លុកកលៀបសាច់ដែកបាទគឺអែមតែម្ដងបាទជាមួយនឹងក្លុកកលៀបសាច់ដែកនៅអែមតែម្ដងបាទ
ក្លុកកលៀតសាច់ដៃគឺអែមតែម្ដងហើយជាមួយនឹងអាកងតាក់វិជាកញ្ចក់បាទគឺនៅដំណើរការល្អជាមួយនឹងប្រើម៉ាស៊ីនត្រជាក់បាទហើយកង់ទ័រកឡូកង់ទ័រសាំងនៅដំណើរការល្អមែនតើបាទហើយពិសេសជាមួយនឹងសាច់ជាប់តាប់ឡូបាទពុកម៉ែបងប្អូនបាទថ្មីអែមតែម្ដងពុកម៉ែបងប្អូនបាទអត់មានពុកអត់មានទក់អត់មានស្លេកស្លក់ទេបាទហើយពិសេសជាមួយនឹងការប្រើប្រាស់ដោយប្រភេទមីញ៉េ DVD បាទស្រីខ្ពស់តែម្ដងហើយប្រើប្រាស់ជាមួយនឹងថាច់បាទនៅដំណើរការល្អណាស់បាទគឺសម្លេងល្អមែនតើមកពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកទីឡានបាទកុំភ្លេចជាមួយនឹងហុងដា CUV បាទហើយបានភ្ជាប់ជាមួយនឹងកាមេរ៉ាស្រីមួយគ្រាប់ផ្នែកខាងក្រោយបាទជាមួយនឹងមីញ៉េ DVD ហើយវ៉ូលីមម៉ាស៊ីនត្រជាក់អីត្រជាក់ខ្លាំងតែម្ដងបាទសិនត្រជាក់ត្រជាក់តែម្ដងបាទជាមួយនឹងសាច់ជួសាច់ដែកបាទជាមួយនឹងសាច់ជួសាច់ដែកអត់មានពុកអត់មានស្លេកស្លក់ទេបាទគ្រប់ក្លុកកលៀតឡានស្អាតមែនតែនតែម្ដងបាទឡានស្អាតថ្មីអត់មានទាស់បាទពុកម៉ែបងប្អូនបាទថ្មីអត់មានទាស់បាទសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទឡានស្អាតបាទឡានយកទៅប្រើប្រាស់យកទៅប្រើតែម្ដងហើយជាមួយនឹងសំពុកស៊ីនបាទនឹងទុនល្មើតែម្ដងបាទជាមួយនឹងសំពុកនេះហើយជាឡានដែលធានាជូនពុកម៉ែបងប្អូនដែលអត់មានបុកអត់មានប៉ះអត់មានកាត់តអត់មានពុកច្រេះបាទពុកម៉ែបងប្អូនធានាជូនពុកម៉ែបងប្អូន 100% តែម្ដងបាទជាមួយនឹងកាយស៊ីនទាំងអស់បាទពុកម៉ែបងប្អូនបាទធានាថាកាយស៊ីនមែនតើទាំងអស់តែម្ដងបាទពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំនឹងនាំពុកម៉ែបងប្អូនមកមើលផ្នែកខាងក្រោយទាំងអស់គ្នាបាទជាមួយនឹងផ្នែកខាងក្រោយទាំងអស់គ្នាបាទពុកម៉ែបងប្អូនមុននឹងមើលខាងក្រោយយើងមើលជាមួយនឹងសាច់ជាន់ជាងបាទជាមួយនឹងសាច់ជាន់តាប់ឡូបាទពុកម៉ែបងប្អូនបាទនៅថ្មីបាទអត់ទាន់មានបាក់បែកខូចខាតទេបាទមួយនឹងការរៀបចំតុបតែងបាទឡាក់ខ្ចីញ៉ាញ់តែម្ដងបាទពុកម៉ែបងប្អូនបាទហើយពិសេសជាមួយនឹងមញ៉េ DVD បាទមញ៉េ DVD ស៊េរីថ្មីអេក្រង់ធំបាទពុកម៉ែបងប្អូនទំនើបមែនតើបាទជាមួយនឹងឡានមួយគ្រឿងនេះទំនើបតែម្ដងបាទពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនលោកពូលោកមីងគឺយកទៅប្រើតែម្ដងបាទមិនពិបាកក្នុងការរៀបចំមិនពិបាកក្នុងការតុបតែងទេបាទពិសេសជាមួយនឹងមញ៉េជាមួយនឹងជាងសំពុកថ្មីហើយជាស្រេចតែម្ដងបាទពុកម៉ែបងប្អូនបាទអត់មានទាស់តែម្ដងបាទជាមួយនឹងសំពុកបាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទនេះនឹងកៅស៊ីនតែម្ដងបាទពុកម៉ែបងប្អូនបាទកៅនៅកៅស៊ីនតែម្ដងក្លុកកលៀតអែមណាបាទហើយយើងមើលជាមួយនឹងផ្នែកខាងក្រោយរបស់គ្នាបាទយើងនឹងបន្តតាមដានផ្នែកខាងក្រោយបាទជាមួយនឹងផ្នែកខាងក្រោយនេះគឺនៅអែមដូចគ្នាបាទពុកម៉ែបងប្អូនបាទជាឡានដែលសាច់លេខកូដនេះគឺនៅទាំងអស់តែម្ដងបាទជាមួយនឹងលេខកូដបាទជាមួយនឹងក្លុកកលៀតបាទសត្វតែមងចាក់ក៏នៅដែរហើយជាមួយនឹងអញ្ចាំងទ្វារបាទគឺនៅថ្មីហាប់ណែនល្អមែនតើបាទជាមួយខាងនេះក៏ដូចគ្នាបាទពុកម៉ែបងប្អូនបាទនៅថ្មីស្អាតអត់មានទាស់បាទពុកម៉ែបងប្អូនបាទធានាឡានស្អាតគ្រប់កន្លែងទាំងអស់តែម្ដងបាទជាមួយនឹងសាច់ជាប់តាប់ឡូអីគឺនៅហាប់ណែនល្អទាំងអស់បាទជាមួយនឹងសាច់ជាប់បាទជាមួយនៅខាងនេះក៏ដូចគ្នាសាច់ជាប់នៅហាប់ណែនហើយពិសេសជាមួយនឹងហុកដា CRV នេះគឺឆ្លាស់ហើយធំទូលាយបាទពុកម៉ែបងប្អូនបាទអាចប្រើប្រាស់បាទពុកម៉ែបងប្អូនមានសមាជិក6 7នាក់អាចធ្វើដំណើររួមគ្នាបានយ៉ាងងាយស្រួលបាទជាមួយនឹងហុកដា CRV នេះបាទធានាថាមិនទាស់ចិត្តតែម្ដងបាទពុកម៉ែបងប្អូនហើយជាមួយនឹងកាមេរ៉ាបាទជាមួយនឹងតុកចំនួន1ទៀតបាទតុកនេះពុកម៉ែបងប្អូនអាចទៅដំណើរកំសាន្តបាទអាចយកទៅប្រើប្រាស់អង្គុយដាក់ជាម្ហូបអាហារហូបចុកបានយ៉ាងងាយស្រួលបាទហើយជាមួយនៅបាទខាងក្រោមបាទថ្មីអត់មានទាស់តែម្ដងឡាននេះគឺថ្មីមិនដែលជួបទេបាទជាមួយនឹងឡានមួយគ្រឿងនេះបាទពុកម៉ែបងប្អូនបាទធានាថាថ្មីតែម្ដងឡាននេះបាទអេជាប្រភេទឡាននៅថ្មីតែម្ដងបាទឡាននេះបាទហើយពិសេសជាមួយនឹងឡានដែលប្រើប៉ុងមួយបាទពុកម៉ែបងប្អូនបាទឃើញហើយបាទជាមួយនឹងសាច់បាទខាងក្រោមនៅថ្មីស្អាតអត់មានទាស់តែម្ដងបាទអត់មានពុកអត់មានច្រេះបាទគប់ក្លុកកលៀតទាំងអស់បាទពុកម៉ែបងប្អូនបានឃើញហើយបាទអត់មានទាស់ទេបាទជាមួយនឹងបាទខាងក្រោមនេះគឺនៅថ្មីមែនតើអត់មានពុកអត់មានច្រេះអត់មានក្រហមទេបាទពុកម៉ែបងប្អូនបាទបាទអញ្ចឹងខ្ញុំបង្ហាញផ្នែកខាងក្រោមបន្តិចទៀតជុំពុកម៉ែបងប្អូនបាទឲ្យបានឃើញគប់ក្លុកកលៀតទាំងអស់បាទបាទខាងនេះក៏នៅស្អាតដូចគ្នាបាទពុកម៉ែបងប្អូនបានឃើញហើយនៅថ្មីតែម្ដងបាទថ្មីអត់ដែរជួបទេបាទឡានមួយគ្រឿងនេះបាទគ្មានពុកគ្មានច្រេះគ្មានអីបន្តិចទេបាទតែពិសេសជាមួយនឹងឡានប៉ុងមួយបាទស៊ីសាំងតិចបាទពេញនិយមក្នុងការប្រើប្រាស់តែម្ដងបាទ
អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទដែលកំពុងតែស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ចង់ដឹងជាមួយនឹងព័ត៌មានឡានល្អៗជាមួយនឹងឡានដែលមានគុណភាពខ្ពស់ធន់នឹងការប្រែប្រាស់ជាប្រភេទឡានធំខ្ពស់ស្លាស់បាទពុកម៉ែបងប្អូនអាចធ្វើដំណើរផ្លូវជិតផ្លូវឆ្ងាយបាទពិតជាមានភាពងាយស្រួលបាទពិសេសជាមួយនឹងឡានពណ៌ទឹកប្រាក់បាទប្រភេទឡានប៉ុង1បាទជាប្រភេទឡានដែលលេងតុបតែងហើយជាស្រេចឡានថ្មីតែម្ដងបាទពុកម៉ែបងប្អូនដែលមានចំណងបាទអាចខកសាក់សួរបានបាទដែលមានលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងដែលតាមដាន Channel YouTube ខ្ញុំបាទកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។